ការលក់យន្តហោះរបស់ក្រុមហ៊ុន Boeing មានការធ្លាក់ចុះគណៈយន្តហោះដែលលក់ដាច់បំផុតរបស់ក្រុមហ៊ុននេះពុំទទួលបានការបញ្ជាទិញពីខែជាប់គ្នាការលក់យន្តហោះរបស់ក្រុមហ៊ុន Boeing បានធ្លាក់ចុះយ៉ាងខ្លាំងនៅមួយរយៈចុងក្រោយនេះដែលបានជំរុញឲ្យភាគហ៊ុនរបស់ក្រុមហ៊ុនអាមេរិកមួយនេះធ្លាក់ចុះដូចគ្នាដែរគណៈដែលក្រុមហ៊ុននេះមិនទទួលបានការបញ្ជាទិញយន្តហោះប្រភេទ737 Max ដែលជាប្រភេទយន្តហោះលក់ដាច់បំផុតតរតែសោះនៅពីខែជាប់គ្នានេះវាយោងតាមការចុះផ្សាយរបស់សាវៀន Yahoo News ក្រុមហ៊ុនផលិតយន្តហោះ Boeing ទទួលបានការបញ្ជាទិញយន្តហោះថ្មីតែ4គ្រឿងប៉ុណ្ណោះកាលពីខែឧសភាដែលជាចំនួនតិចតួចមួយបើធៀបនឹងបរិមាណលក់របស់ក្រុមហ៊ុននេះកាលពីពេលកន្លងទៅយ៉ាងណាមិញក្រុមហ៊ុននេះមិនទទួលបានការបញ្ជាទិញយន្តហោះប្រភេទ737 Max ដែលជាប្រភេទយន្តហោះលក់ដាច់បំផុតរបស់ខ្លួននោះទេនៅពីខែជាប់គ្នាក្រោយមានផ្ទុះករណីនៅចំហៀងយន្តហោះ Max នៅក្នុងពេលហោះហើរកាលពីខែមករាកន្លងទៅដោយឡែកកាលពីខែមេសាកន្លងទៅក្រុមហ៊ុននេះអះអាងថាខ្លួនលក់យន្តហោះបានចំនួន7គ្រឿងតែគ្មានលក់បានយន្តហោះប្រភេទ Max មួយគ្រឿងតរតែសោះក្រុមហ៊ុន Boeing បានប្រគល់យន្តហោះចំនួន24គ្រឿងដល់អតិថិជនកាលពីខែឧសភាកន្លងទៅរួមទាំងយន្តហោះ Max ចំនួន19គ្រឿងផងដែរការធ្លាក់ចុះការលក់យន្តហោះនេះបានជំរុញឲ្យភាគហ៊ុនរបស់ក្រុមហ៊ុន Boeing Co បានធ្លាក់ចុះ 3% នៅក្នុងការជួញដូរកាលពីរសៀលថ្ងៃពុធទី12ខែមិថុនា